សួស្តីទាំងអស់គ្នាថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នាសាជាថ្មីម្ដងទៀតដែលនៅក្នុងថ្ងៃនេះខ្ញុំនឹងលើកបង្ហាញអំពីទម្លាប់5ដែលយើងគួរតែធ្វើនៅពេលព្រឹកព្រលឹមហើយទម្លាប់ទាំង5នេះខ្ញុំគិតថាទាំងអស់គ្នាបានមើលរំលងហើយក៏ពេលខ្លះក៏ទាំងអស់គ្នានឹងគឺអត់បានដឹងអំពីចំណុចទាំង5នេះផងដែរចំណុចទាំង5ហ្នឹងគឺមានទី1ធ្វើសមាធិឲ្យចិត្តស្ងប់ទី2ធ្វើលំហាត់ប្រាណដើម្បីសុខភាពទាំងផ្លូវកាយនិងផ្លូវចិត្តទី3ស្រស់ស្រូបអាហារពេលព្រឹកដ៏ឈ្ងុយឈ្ងប់ឬក៏ឈ្ងុយឆ្ងាញ់ចឹងទៅទី4សរសេរគោលបំណងឬក៏គោលដៅសម្រាប់ថ្ងៃថ្មីទី5ស្ដាប់រឿងល្អៗពេលធ្វើដំណើរទៅកន្លែងធ្វើការឬក៏កន្លែងប្រកបមុខរបររស់ស៊ីរបស់យើងអញ្ចឹងយើងមកកលេចមើលចំណុចទាំង5ហ្នឹងទី1ការធ្វើចិត្តឲ្យស្ងប់ការធ្វើជាសមាធិអញ្ចឹងមិនមែនទាល់តែជាអ្នកបួសទាល់តែជាព្រះសង្ឃទាល់តែជាដូនជីទាល់តែជាអ្នកកាន់សិល5សិល8ឬសិល10ទៅអាចធ្វើសមាធិឲ្យចិត្តខ្លួនឯងស្ងប់បាននោះទេទោះបីជាយើងជាបុថុជនធម្មតាក៏ដោយស្ថិតនៅក្នុងវ័យណាក៏ដោយតែកាលណាយើងចេះធ្វើឲ្យចិត្តយើងស្ងប់ប្រៀបបានដូចជាសត្វទាដែលកំពុងនៅលើទឹកយើងក៏លេចទៅមើលសត្វទាដែលវាហែលនៅលើទឹកអញ្ចឹងខ្លួនវានៅខាងលើហ្នឹងយើងអត់ដឹងថាជើងវានៅខាងក្រោមទឹកហ្នឹងគឺយ៉ាងម៉េចទេអញ្ចឹងទាហ្នឹងគឺវានឹងនៅលើទឹកហ្នឹងរហូតប៉ុន្តែវានៅតែអាចធ្វើដំណើរទៅបានអញ្ចឹងចិត្តយើងសូមធ្វើឲ្យស្ងប់ដូចជាខ្លួនទាដែលនៅលើទឹកអញ្ចឹងទី2ធ្វើលំហាត់ប្រាណដើម្បីសុខភាពផ្លូវកាយនិងផ្លូវចិត្តធ្វើលំហាត់ប្រាណវាមានគោលដៅ2គឺដើម្បីឲ្យផ្លូវកាយយើងមានសុខភាពល្អហើយក៏តកតងទៅនឹងផ្លូវចិត្តដែរអញ្ចឹងដើម្បីការហាត់ប្រាណតើតែយើងទៅក្លឹបហាត់ប្រាណតើតែយើងមានគ្រូបង្ហាត់ហាត់ប្រាណគឺមិនចាំបាច់ដល់ថ្នាក់នោះទេបើសិនជាយើងទាំងអស់គ្នាអត់មានពេលវេលាគ្រប់គ្រាន់ការលំហាត់ប្រាណផ្លូវកាយយើងអាចហាត់ប្រាណទៅលើតាមបច្ចេកទេសតាមរបៀបនៃការហាត់ប្រាណនីមួយម្យ៉ាងទៀតគឺការហាត់ប្រាណទៅលើផ្លូវចិត្តការហាត់ទៅលើផ្លូវចិត្តគឺមានន័យថាយើងហាត់ឲ្យចិត្តខ្លួនឯងរឹងមាំហាត់ឲ្យចិត្តខ្លួនឯងចេះអត់ធ្មត់ហាត់ឲ្យចិត្តរបស់ខ្លួនឯងនឹងនឹងណអញ្ចឹងហើយការធ្វើលំហាត់ប្រាណគឺមានពីរប្រភេទនេះបើសិនជាសុខភាពផ្លូវកាយយើងល្អប៉ុន្តែសុខភាពផ្លូវចិត្តរបស់យើងមិនល្អក៏រូបរាងកាយយើងអត់អាចមានសភាពល្អអត់អាចមានសុខភាពល្អទៅបានដែរម្យ៉ាងវិញទៀតបើសិនជាសុខភាពផ្លូវកាយរបស់យើងមិនល្អសុខភាពផ្លូវចិត្តរបស់យើងនឹងក៏មិនល្អដូចគ្នាហើយនេះហើយមនុស្សម្នាក់អាចមានសុខភាពល្អបានឬក៏អាចចាត់ទុកថាជាមនុស្សដែលមានសុខភាពល្អបានទាល់តែមនុស្សនោះមានសុខភាពល្អទាំងផ្លូវកាយនិងផ្លូវចិត្តទី3ស្រស់ស្រូបអាហារពេលព្រឹកឲ្យឈ្ងុយឆ្ងាញ់មានន័យថាយ៉ាងម៉េចបើយើងក៏លេខទៅតាមវិទ្យាសាស្ត្រនៃការសិក្សាលើការបរិភោគអាហារនាពេលព្រឹកអញ្ចឹងអាហារនៅពេលព្រឹកហ្នឹងគឺវាមានសារៈសំខាន់ខ្លាំងជាងអាហារពេលថ្ងៃនិងពេលល្ងាចពេលកាលណាយើងអត់បរិភោគអាហារពេលព្រឹកឬក៏យើងបរិភោគអាហារពេលព្រឹកប៉ុន្តែអត់មានជីវជាតិឬក៏ជាប្រភេទអាហារជាដែលមានកូលេស្តេរ៉ុលខ្លាំងអញ្ចឹងធ្វើឲ្យរូបកាយយើងនឹងប៉ះពាល់ខ្លាំងដូចគ្នាហើយបើសិនជាយើងមិនបរិភោគអាហារពេលព្រឹកនឹងទៀតវាអាចឈានទៅដល់ការប៉ះពាល់លើរូបរាងកាយយើងច្រើនចំណុចខ្លាំងហើយជាពិសេសគឺប៉ះពាល់ទៅលើខួរក្បាលរបស់យើងនឹងធ្ងន់ធ្ងរខ្លាំងជាងគេដែលធ្វើឲ្យមនុស្សនឹងពិបាកនៅក្នុងការគិតពិបាកនៅក្នុងការប្រើបញ្ញារបស់ខ្លួននឹងឲ្យរវិះរវៃឲ្យឆាប់រហ័សទៅតាមអ្វីដែលយើងគម្រោងនឹងធ្វើដែលអ្វីដែលយើងគម្រោងនឹងគិតនឹងផងដែរចូលមកដល់ចំណុចទី4គឺសរសេរអំពីគោលបំណងឬក៏គោលដៅសម្រាប់ថ្ងៃថ្មីអញ្ចឹងបើសិនជាយើងទៅធ្វើការទៅរៀនទៅប្រកបរបរការងារយើងចេញទៅដដែលវិលព្រលឹមឡើងចេញទៅធ្វើការធ្វើការចប់ត្រឡប់មកផ្ទះញ៉ាំបាយគេងងើបទៅធ្វើការត្រឡប់មកផ្ទះគេងអញ្ចឹងមានន័យថាជីវិតរាល់ថ្ងៃហ្នឹងគឺវាប្រៀបបានដូចជាកង់រទេះអញ្ចឹងវិលកង់រទេះហ្នឹងគឺវិលនៅកន្លែងដដែលអត់វិលទៅកន្លែងណាទេគឺវិលនៅតែកន្លែងដដែលហ្នឹងវិលទៅវិលមកមួយឆ្នាំ2ឆ្នាំ5ឆ្នាំ10ឆ្នាំ20ឆ្នាំនៅតែកន្លែងដដែលគិតចុះគិតឡើងទៅជីវិតឥតន័យកើតបើកភ្នែកឡើងភ្លឺទៅធ្វើការមកផ្ទះញ៉ាំដេក
ងើបទៅធ្វើការទៀតមើលទៅដូចជាអត់មានន័យប៉ុន្តែបើសិនជាយើងមានគោលបំណងឬក៏យើងមានគោលដៅសម្រាប់ថ្ងៃថ្មីជារៀងរាល់ថ្ងៃយើងនឹងមានក្តីសង្ឃឹមយើងនឹងមានចំណុចអ្វីដែលយើងនឹងឈោងទៅចាប់អញ្ចឹងពេលដែលយើងមានគោលដៅពីតូចទៅធំយើងចាប់ផ្ដើមអនុវត្តបន្តិចម្ដងហើយបន្តពីមួយខែទៅមួយខែពីមួយខែទៅមួយឆ្នាំពីមួយឆ្នាំទៅមួយឆ្នាំពីមួយឆ្នាំទៅ5ឆ្នាំ5ឆ្នាំទៅ10ឆ្នាំ10ឆ្នាំទៅ20ឆ្នាំយើងឃើញថាមានការអភិវឌ្ឍអញ្ចឹងជីវិតយើងគឺជួបអ្វីដែលថ្មីគ្រប់ពេលទាំងអស់ទោះបីជាយើងធ្វើដំណើរទៅកន្លែងធ្វើការទៅកន្លែងរស់ស៊ីទៅសាលារៀនរបស់យើងក៏ដោយប៉ុន្តែយើងមានគំនិតថ្មីដើម្បីអភិវឌ្ឍខ្លួនឯងចូលមកដល់ចំណុចទី5ស្ដាប់រឿងល្អពេលធ្វើដំណើរទៅកន្លែងធ្វើការទៅកន្លែងរស់ស៊ីទៅសាលារៀនក៏ដោយប៉ុន្តែឲ្យយើងចាប់យកនៅរឿងល្អពេលដែលយើងធ្វើដំណើរទៅអ្នកខ្លះក៏ដើរទៅធ្វើការអ្នកខ្លះក៏ជិះកង់ជិះម៉ូតូជិះឡានបើអ្នកជិះឡានប្រហែលជាស្ដាប់មិនឮទេព្រោះត្រូវបិទកញ្ចក់ចិត្តអញ្ចឹងយើងសំដៅទៅលើអ្នកដែលដើរជិះកង់ឬក៏ជិះម៉ូតូអញ្ចឹងនៅតាមដងផ្លូវគឺវាមានរឿងល្អនិងរឿងមិនល្អប៉ុន្តែបើរឿងមិនល្អយើងស្ដាប់ហើយឲ្យវាទៅតាមខ្យល់ចោះប៉ុន្តែបើជារឿងល្អយើងយកមកស្ដាប់ហើយគិតពិចារណាបន្តទៅទៀតកាលណាយើងយករឿងមិនល្អមកដាក់នៅក្នុងខួរក្បាលយកមកគិតច្រើនពេកវាប្រៀបបានទៅនឹងជីវិតឥតន័យជួបរឿងតែអាក្រក់រឿងដែលមិនល្អបើកភ្នែកមកក៏ឃើញតែគេស្ដីឲ្យគ្នាបើកភ្នែកមកឃើញតែគេជេរគ្នាបើកទូរស័ព្ទមកឃើញតែវាយគ្នារំលោភចាប់សម្លាប់អញ្ចឹងវាធ្វើឲ្យជីវិតយើងអ៊ូអាប់ទៅធ្វើការហត់ផងអីផងអញ្ចឹងអត់មានអ្វីដែលគិតឲ្យចេញជាថ្មីអ្វីឲ្យមានសុភមង្គលឲ្យមានសេចក្តីសុខអត់មានអញ្ចឹងយើងកុំយកអីរឿងដែលអពមង្គលយើងរើសយកតែរឿងណាដែលល្អរើសយកតែគំនិតណាល្អតាមផ្លូវទៅដល់កន្លែងធ្វើការពេលត្រឡប់មកវិញចូលផ្ទះអញ្ចឹងយើងបានរឿងច្រើនណាស់នៅក្នុងជីវិតយើងពេលអញ្ចឹងយើងត្រឡប់មកវិញចំណុចទាំង5ដែលយើងអាចធ្វើបាននៅពេលព្រឹកនេះគឺធ្វើឲ្យជីវិតរបស់យើងនឹងអភិវឌ្ឍពីមួយថ្ងៃទៅមួយថ្ងៃនឹងគឺបានល្អជាលំដាប់ហើយនឹងធ្វើឲ្យជីវិតរបស់យើងនឹងស្រស់បំព្រងមិនដូចជាសភៅមួយក្បាលដែលយើងសរសេរថាជីវិតឥតន័យរបស់សុពូលីនណាពេលដែលយើងមើលសភៅនឹងហើយគឺជីវិតអត់មានន័យចឹងមែនអញ្ចឹងយើងកុំទៅផ្ដោតទៅលើរឿងដែលអត់ប្រយោជន៍នឹងច្រើនពេកត្រឡប់មកវិញយើងសាកល្បងធ្វើចំណុចទាំង5ហ្នឹងទៅហើយយើងសាកល្បងមើលថាតើរយៈពេល1សប្តាហ៍រយៈពេល2សប្តាហ៍រយៈពេល1ខែ2ខែ3ខែតើខ្លួនយើងមានការអភិវឌ្ឍបែបណាខ្លះទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តក៏ដូចជាបញ្ញាស្មារតីនិងគោលគំនិតរបស់យើងតើមានការអភិវឌ្ឍបែបណាឲ្យយើងកត់ចំណាំពីចាប់ផ្ដើមដំបូងរហូតដល់រយៈពេលដែលយើងកំណត់1អាទិត្យ2អាទិត្យ1ខែ2ខែអញ្ចឹងយើងអាចមើលលទ្ធផលតើវាមានលទ្ធផលវិជ្ជមានឬក៏អវិជ្ជមានអូខេអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំសូមចូលរួមតែត្រឹមប៉ុណ្្នឹងហើយយើងនឹងជួបគ្នានៅឱកាសក្រោយឬក៏វីដេអូក្រោយទៀត